ជំរាបសួរខ្ញុំបាទឈ្មោះយិនអៀនជាគ្រូរូបវិទ្យាមកពីវិទ្យាល័យបាទូបសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី12ជាទីមេត្រីថ្ងៃនេះយើងចូលមកដល់កម្មវិធីថ្នាក់ទី12នៅក្នុងកម្មវិធីថ្នាក់ទី12មុននឹងសិក្សាលម្អិតលោកគ្រូសូមជំរាបជូនបងប្អូនថានៅក្នុងកម្មវិធីសិក្សាថ្នាក់ទី12វាមាន3ចំពុកចំពុកទី1គឺសិក្សាអំពីទាំងម៉ូឌីណាមិកចំពុកទី2សិក្សាពីរលកនិងចំពុកទី3សិក្សាអំពីអគ្គិសនី អញ្ចឹងនៅក្នុងជំពូកទី1នេះយើងមានបីមេរៀនណាអញ្ចឹងដែលមេរៀនទី1លោកគ្រូនឹងយើងមកបង្ហាត់បង្ហាញបងប្អូននៅថ្ងៃនេះគឺជំពូកទី1នេះនិយាយអំពីត្រឹស្ដីស៊ីនេតិកនៃឧស្ម័នអញ្ចឹងដើម្បីសិក្សាពីត្រឹស្ដីស៊ីនេតិកនៃឧស្ម័នឲ្យបានលម្អិតលោកគ្រូសូមរំលឹកពីអ្វីៗដែលបងប្អូនរៀនពីថ្នាក់ទី6បន្តិចបាទ រំលឹកមេរៀនបាទនៅថ្នាក់ទី11បងប្អូនធ្លាប់បានរៀនពីមេរៀននេះម្ដងប៉ុន្តែមិនទាន់បានលម្អិតឥឡូវមកដល់ថ្នាក់ទី12គេនឹងលម្អិតទៅលើថ្នាក់ទី11ទី1ចូលពោលត្រឹស្ដីស៊ីនេតិកនៃឧស្ម័នដែលបានសិក្សាពីថ្នាក់ទី11បងប្អូនណាដែលអាចមានលទ្ធភាពឆ្លើយបានបាទអរគុណមើលចម្លើយទី1ត្រឹស្ដីស៊ីនេតិកនៃឧស្ម័ន សិក្សាពីម៉ូលេគុលនៃឧស្ម័នមានចលនាយ៉ាងខ្លាំងឥតឈប់ឈរហើយគ្មានស្ដាប់ធ្នាប់អញ្ចឹងមូលហេតុអ្វីបានជាគេថាម៉ូលេគុលនៃឧស្ម័នមានចលនាឥតឈប់ឈរហើយគ្មានស្ដាប់ធ្នាប់លោកគ្រូនឹងបកស្រាយជូននៅពេលដែលយើងចូលទៅដល់មេរៀនបាទទី2ម៉ូលេគុលនៃឧស្ម័នបរិសុទ្ធបង្ហាញពីទំនាក់ទំនងរវាងសម្ពាធរបស់ឧស្ម័នសង្កត់លើផ្ទៃធុងដែលផ្ទុកវាបាទ លោកគ្រូនឹងបកស្រាយជូនបងប្អូនឲ្យបានលម្អិតទៅនឹងចំណុចដែលលោកគ្រូបានបង្ហាត់បង្ហាញបងប្អូននេះអញ្ចឹងយើងមើលបន្តទៀតបន្តទៀតនៅក្នុងមេរៀននេះវត្ថុបំណងនៃមេរៀននេះលោកគ្រូចង់ឲ្យបងប្អូនចេះទី1សមីការភាពនៃស្មានបរិសុទ្ធនៅក្នុងចំណុចទី1នឹងចែកចេញជាមួយចុច1របៀបរកចំនួនមូលបាទនឹងចំណុចទី2 ពោលត្រឹស្ដីស៊ីនេតិកនៃឧស្ម័នហើយលទ្ធផលរំពឹងទុកក្រោយពីបងប្អូនរៀនមេរៀននេះបាទលោកគ្រូចង់ឲ្យបងប្អូនចេះអីខ្លះវិជាសម្បទាទី1គឺយើងសិក្សាពីសមីការភាពនៃឧស្ម័នបរិសុទ្ធរបៀបរកចំនួនម៉ូលនៃឧស្ម័ននិងពោលត្រឹស្ដីស៊ីនេតិកនៃឧស្ម័នបំណិនសម្បទាគឺលោកគ្រូចង់ឲ្យបងប្អូនចេះសរសេរសមីការភាពនៃឧស្ម័នបរិសុទ្ធ រកចំនួនមូលនៃស្មានពោលត្រឹស្ដីស៊ីនេតិកនៃស្មានឲ្យបានត្រឹមត្រូវចរិយាសម្បទាគឺលោកគ្រូចង់ឲ្យបងប្អូនហ្នឹងមានការស្វែងយល់អំពីការសរសើរឧបវិជ្ជាដើម្បីជាប្រយោជន៍នៅថ្ងៃអនាគតបាទចឹងគឺមើលចំណុចទី1ដែលលោកគ្រូត្រូវសឹកបង្ហាត់បង្ហាញបងប្អូនគឺសមីការភាពនៃស្មានបរិសុទ្ធ អញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់ពីសមីការភាពនៃឧស្ម័នបរិសុទ្ធបងប្អូនត្រូវស្គាល់ថាស្អីទៅឧស្ម័នបរិសុទ្ធនេះបងប្អូនត្រូវតែស្គាល់ស្អីទៅឧស្ម័នបរិសុទ្ធណាគាត់ណាស្អីទៅឧស្ម័នបរិសុទ្ធបាទអញ្ចឹងឧស្ម័នបរិសុទ្ធគឺជាឧស្ម័នគំរូមួយដែលគេលើកយកមកសិក្សាតា ឧទាហរណ៍ថាបើលោកគ្រូលើកយកឧស្ម័នអុកសែនមួយមកសិក្សាអញ្ចឹងគេថាឧស្ម័នអុកសែនគឺជាឧស្ម័នបរិសុទ្ធបើគេលើកយកឧស្ម័នអេយោមកសិក្សាអញ្ចឹងគេថាឧស្ម័នអេយោមគឺជាឧស្ម័នបរិសុទ្ធនេះគឺជាពាក្យថាឧស្ម័នបរិសុទ្ធចេញពីនោះលោកគ្រូចង់ឲ្យបងប្អូនចេះរកភាពនៃឧស្ម័នបរិសុទ្ធកាលណាគេនិយាយពីភាពនៃឧស្ម័នបរិសុទ្ធគឺគេសំដៅទៅលើម៉ាស់ឧស្ម័នសំដៅទៅលើសម្ពាធសំដៅទៅលើមាឌសំដៅទៅ
យចង់និយាយពីអីមានន័យថាឧបមាថាបើគេសិក្សានៅត្រង់គណៈ1នៅម៉ោង7ព្រឹកគេវាស់សម្ពាធវាស់មៀតវាស់សីតុណ្ហភាពនៅគណៈម៉ោង7ព្រឹកគេនឹងឃើញតម្លៃ1នៅពេលដែលគេវាស់នៅម៉ោង12ថ្ងៃត្រង់គេនឹងឃើញសម្ពាធមៀតនិងសីតុណ្ហភាពនៅតម្លៃ1ផ្សេងទៀតអានឹងហើយគេឲ្យឈ្មោះថាភាពនៃឧស្ម័នបរិសុទ្ធអញ្ចឹងកូនមើលពេល
ដែលគេនិយាយអំពីសមីការភាពនៃស្មានបុរសុទ្ធគឺគេសំដៅទៅលើម៉ាស់លើសម្ពាធលើមាតលើសេតនភាពអញ្ចឹងតាមការពិសោធន៍ប្រាប់យើងឲ្យដឹងថាសម្ពាធវាសមាមាត្រទៅនឹងចំនួនម៉ូលេគុលបើសេតនភាពនិងមាតថេឧទាហរណ៍ថាដូចជាខ្ញុំប្រាប់បងប្អូនមិញអញ្ចឹងថាពេលដែលអូនសពពត់ប៉ោងពេលដែលអូនសពកាន់តែច្រើនទៅច្រើនទៅចំនួនម៉ូលេគុលកាន់តែកើននោះសម្ពាធក៏កាន់តែកើនបងសពកង់ឡានក៏អញ្ចឹងដែរសពកង់ម៉ូតូក៏អញ្ចឹងដែរពេលដែលសពកាន់តែកច្រើនទៅច្រើនទៅអាចចំនួនម៉ូលេគុលនឹងវាកាន់តែប៉ះទៅនឹងផ្ទៃកស៊ូកង់នឹងស៊ូម៉ូតូនឹងស៊ូឡាននឹងធ្វើឲ្យម៉ូលេគុលវាកើនសម្ពាធក៏កើននឹងចំណុចទី1ចំណុចទី2សម្ពាធវាសមាមាត្រទៅនឹងសេតុណ្ហភាពបើសេតុណ្ហភាពកើនសម្ពាធក៏កើនបើសេតុណ្ហភាពថយសម្ពាធក៏ថយឧទាហរណ៍ដូចជាអូនសពពត់ប៉ោងដដែលកាលណាអូនសពពត់ប៉ោងដាក់នៅពេលព្រឹករហូតដល់ល្ងាចពត់ប៉ោងច្បាស់ជាផ្ទុះព្រោះសេតុណ្ហភាពវាកាន់តែកើនតែបងប្អូនសពពត់ប៉ោងតឹងហើយបងប្អូនយកទៅដាក់ក្នុងទូទឹកកកច្បាស់ជាពត់ប៉ោងនឹងរួមតូចទៅវិញដោយសារសេតុណ្ហភាពវាចុះចំណុចទី3សម្ពាធវាច្រាស់សមាមាត្រទៅនឹងមាត្រអញ្ចឹងសម្ពាធវាច្រាស់សមាមាត្រនឹងមាត្រយ៉ាងម៉េចខ្ញុំនឹងបកស្រាយនៅពេលបងប្អូនរៀនពីច្បាប់បយមារយតអញ្ចឹងយើងឃើញថាទៀតពិតសម្ពាធវាសមាមាត្រទៅនឹងអ្វីៗដែលលោកគ្រូបានប្រាប់អញ្ចឹងយើងបានសម័យកាលមួយគេឲ្យឈ្មោះថាសម័យកាលភាពនៃស្មានបុរសុទ្ធយើងទាញបានពេវេស្មើ NRT ទៀតពិតពេវាសមាមាត្រនឹងទេវាច្រាស់សមាមាត្រនឹងវេអញ្ចឹងចង់ឲ្យស្មើគេត្រូវប្រើមេគុណសមាមាត្រ1មេគុណសមាមាត្ររបស់វាគឺគេឲ្យឈ្មោះថាគេតាំងដោយអែហៅថាថេអូស្មានបូរីសតឬក៏មេគុណសមាមាត្រវាមួយទៀតគឺកាបេហៅថាថេប៊ុលស្មានអញ្ចឹងយើងទទួលបានសមីការភាពនៃស្មានបូរីសតមួយគឺពេវេស្មើអិនកាបេតេក៏បានពេវេស្មើអិនអែតេក៏បានអញ្ចឹងពេលដែលអូនអូនធ្វើលំហាត់អូនមើលទៅលើប្រធានលំហាត់ដែលគេឲ្យបើតកតងនឹងចំនួនម៉ូលេគុលបងអូនប្រើតំណែងនេះមកបើតកតងនឹងចំនួនម៉ូលបងអូនប្រើតំណែងនេះមកបាទវាជាការស្រេចឃើញទេឥឡូវនេះអូនបានស្គាល់សមីការភាពនៃស្មានបូរីសតហើយការដែលស្គាល់តែសមីការនឹងយើងអត់ទាន់គ្រប់គ្រាន់ទេយើងត្រូវដឹងថាធាតុនីមួយៗគេតាំងអីខ្លះអញ្ចឹងកូនកូនមើលនេះសំពាតបាទតាំងដល់សពេបាទមានខ្នាតគិតជាប៉ាស្កាល់មេតមានខ្នាតគិតជាម៉ែត្រគីបបាទចំនួនម៉ូលតាំងដល់អសអិនសេតុណ្ហភាពដាច់ខាតគិតជាកាវិនតាំងដល់អសតេធំអញ្ចឹងអាទាំងអស់ហ្នឹងយើងប្រើប្រាស់រូបមន្តនឹងបានលូត្រាតែប្អូនចេះនិមិត្តសញ្ញានឹងឲ្យបានច្បាស់លាស់ហើយអាហ្នឹងហើយវាយកទៅគ្រប់គ្រងក្នុងការដោះស្រាយលំហាត់ឃើញទេពេលដែលប្អូនស្គាល់និមិត្តសញ្ញាមួយមួយហើយមិនអត់ទាន់គ្រប់គ្រាន់ទេប្អូនត្រូវស្គាល់តម្លៃថេមួយចំនួនដែលចាំបាច់ដែលអូនត្រូវស្គាល់បាទតម្លៃថេទំហំថេមួយចំនួនដែលប្រើប្រាស់នៅក្នុងសមីការភាពនៃស្មានបូរីសតនោះមានទី1ថេអូស្មានបូរីសតអញ្ចឹងថេអូស្មានបូរីសតនេះក៏កើតចេញពីការពិសោធន៍ដែរថេអូស្មានបូរីសតនេះយើងតម្លៃរបស់វាគឺត្រូវយកថេប៊ុលស្មានគុណនឹងចំនួនអវូកាកាត្រូនៅពេលគេយកតម្លៃថេប៊ុលស្មានគុណនឹងចំនួនអវូកាត្រូមកគេនឹងទទួលបានតម្លៃថេអូស្មានបូរីសតមួយឲ្យដោយរូបឲ្យដោយតម្លៃ air ស្មើ 8.31 ជូលក្នុងម៉ូលកៅកាវិនណាបន្តមកទៀតថេអូស្មានបូរីសតកាបេដែលនៅក្នុងសភៅក្រសួងតាងដោយការតែលោកគ្រូខ្លាចច្រឡំលោកគ្រូដាក់កាបេចុះគុណកាបេមកវិភាគបេមកវិភាគថាបូលស្មានមានតម្លៃ 1.38 គុណ10ស្វ័យគុណដក23ជូលក្នុងមួយកាវិនបន្តមកទៀតចំនួនអាវូកាដ្រូចឹងទំហំទាំង3នេះដើម្បីយកទៅគ្រប់គ្រងនៅក្នុងសមីការភាពនៃស្មានបូរីសតប្អូនត្រូវតែចងចាំណាកូនកូនបាទកូនមើលតទៅទៀតចេញពីសមីការភាពនៃស្មានបូរីសតដើម្បីងាយស្រួលក្នុងការដោះស្រាយលំហាត់លោកគ្រូនឹងឲ្យប្អូនចេះពីតំណែងតំណងខ្នាតរបស់សេតុណ្ហភាពអញ្ចឹងសេតុណ្ហភាពមាន3សេតុណ្ហភាពសេលស៊ីសឬក៏យើងឲ្យឈ្មោះថាអង្សាសេសេតុណ្ហភាពដាច់ខាតដែលយើងគិតជាកាវិននិងសេតុណ្ហភាពហ្វារ៉ិនហៃសម្រាប់នៅតំបន់អាស៊ីអាគ្នេយ៍គឺសេតុណ្ហភាពគិតជាអង្សាសេអន្តរជាតិសេតុណ្ហភាពគិតជាកាវិនហើយហ្វារ៉ិនហៃគឺគេគិតនៅលើឡាននៅក្នុងឡានក្នុងអីគឺឃើញថាសេតុណ្ហភាពគិតជាហ្វារ៉ិនហៃ
អញ្ចឹងការពិសោធន៍ទាំងអស់នេះកើតចេញពីការពិសោធន៍ដែលបងប្អូនបានរៀនការពិធនៈទី10រួចមកហើយពិសោធន៍រោគតំណាក់តំណងខ្នារបស់សេតនភាពហ្នឹងគឺយើងពិសោធន៍នៅថ្នាក់ទី10បាទឃើញទេអញ្ចឹងកូនកូនមើលទី1លោកគ្រូឲ្យអូនចេះពីតំណាក់តំណងសេតនភាពគិតជាអង្សាសេជាមួយនឹងសេតនភាពគិតជាកាវិនអញ្ចឹងសេតនភាពគិតជាកាវិនគេតាំងដោយតេធំសេតនភាពគិតជាអង្សាសេគេតាំងដោយតេតូចអញ្ចឹងក្រោយពីពិសោធន៍គេទទួលបានបាទក្រោយពីពិសោធន៍គេទទួលបានចង់រកសេតនភាពគិតជាកាវិនត្រូវយកសេតនភាពគិតជាអង្សាសេបូកថែម273ណាអញ្ចឹងចង់រកសេតនភាពគិតជាអង្សាសេវិញត្រូវយកតម្លៃសេតនភាពដែលយើងរកឃើញជាកាវិនដក273វិញមកអូននឹងឃើញសេតនភាពគិតជាអង្សាសេនេះគឺជាទំនាក់ទំនងទី1រវាងសេតនភាពគិតជាអង្សាសេជាមួយនឹងសេតនភាពគិតជាកាវិនបាទអញ្ចឹងចំណុចទី2លោកគ្រូចង់ឲ្យបងអូនចេះរកទំនាក់ទំនងសេតនភាពរវាងសេតនភាពគិតជាអង្សាសេនិងសេតនភាពគិតជាហ្វារិនហៃបាទណាអញ្ចឹងដើម្បីរកទំនាក់ទំនងសេតនភាពគិតជាអង្សាសេនិងហ្វារិនហៃលោកគ្រូមានរូបមន្តដូចតទៅរូបមន្តនេះកូនត្រូវចាំបងប្អូនរៀនថ្នាក់ទី10រួចម្ដងហើយបន្តមកទៀតលោកគ្រូនឹងឲ្យបងប្អូនចេះរកសេតនភាពគិតជាកាវិននិងហ្វារិនហៃហើយនេះគឺជារូបមន្តមួយដើម្បីគណនាដែរអញ្ចឹងសំខាន់ណាស់ក្នុងការធ្វើលំហាត់បងប្អូនត្រូវប្រើរូបមន្តហ្នឹងពីព្រោះរូបវិទ្យាគេកម្រឲ្យខ្នាតចំចំតាំងកូនពេលធ្វើលំហាត់ខ្នាតគេត្រូវឲ្យបងចេះបំបែកខ្នាតជាអីអញ្ចឹងបងត្រូវចេះអានឹងទាំងអស់ណាកូនណាបាទនេះគឺជាតំណាក់តំណងខ្នាតដើម្បីយកទៅគ្រប់គ្រងជាមួយនឹងពេលវេស្មា NRT របស់យើងបាទបន្ទាប់ពីយើងចេះរកចេះសរុបសមីការភាពនៃស្មានបរិសុទ្ធហើយបងប្អូនដើម្បីអ្នកកូនណាគ្រប់គ្រងទៅនឹងរូបមន្តខាងលើនោះបងត្រូវចេះរកចំនួនមូលរីឯអារកចំនួនមូលនេះបងប្អូនបានរៀនគីមីរួចម្ដងហើយបាទហើយបងប្អូនរៀនមិត្តក្រមកម្ដងហើយអញ្ចឹងលោកគ្រូអត់ចាំបាច់detail ឲ្យខ្លាំងទេលោកគ្រូគ្រាន់តែប្រាប់ឲ្យបងប្អូនជាគុលគោតាបើគេប្រាប់ចំណុចនេះរកចំនួនមូលតាមណាបើគេប្រាប់ចំណុចនេះរកចំនួនមូលតាមណាបើគេប្រាប់ចំណុចនេះរកចំនួនមូលតាមណាអញ្ចឹងអូនមើលតាមដានជាមួយលោកគ្រូបងប្អូនគ្នាចំណុចទី1កាណីគេស្គាល់ប្រភេទឧស្ម័នច្បាស់លាស់មានន័យថាយ៉ាងម៉េចប្រភេទឧស្ម័នច្បាស់លាស់ឧទាហរណ៍ដូចជាអ៊ីដ្រូសែនម៉ាស់ម៉ូលយើងស្គាល់ម៉ាស់ម៉ូលរបស់វាស្មើ2 ក្រាមក្នុង1 ម៉ូលអុកស៊ីសែនយើងស្គាល់ម៉ាស់ម៉ូលរបស់វា32 ក្រាមក្នុង1 ម៉ូលនីដ្រូសែនយើងស្គាល់ម៉ាស់ម៉ូលរបស់វា28 ក្រាមក្នុង1 ម៉ូលឃើញទេអញ្ចឹងយើងស្គាល់ម៉ាស់ម៉ូលវាច្បាស់លាស់កាលណាស្គាល់ម៉ាស់ម៉ូលរបស់វាស្គាល់ប្រភេទឧស្ម័នច្បាស់លាស់អញ្ចឹងអូនចាំបាច់ត្រូវស្គាល់សមត្ថកម្មតែមួយទៀតទេអូនអាចរកចំនួនម៉ូលបានអញ្ចឹងសមត្ថកម្មដែលអូនត្រូវស្គាល់នោះគឺម៉ាស់សរុបរបស់វា m យើងតាំងដោយ m ដែលមានខ្នាតគិតជាគីឡូក្រាមអញ្ចឹងកូនត្រូវស្គាល់ម៉ាស់សរុបអញ្ចឹងចាំបីរកម៉ាស់សរុបត្រូវយកចំនួនម៉ូលគុណនឹងម៉ាស់ម៉ូលទាញរកចំនួនម៉ូលទៅយកម៉ាស់ចែកឲ្យម៉ាស់ម៉ូលនេះជាការស្រេចអញ្ចឹងអូនចាំបាច់ស្គាល់តែម៉ាស់វាមួយជាការស្រេចនៅពេលដែលអូនស្គាល់ប្រភេទឧស្ម័នច្បាស់លាស់នេះគឺជាចំណុចទី1កូនមើលចំណុចទី2តើគេអាចរកចំនួនមូលតាមណាឃើញទេករណីគេប្រាប់ចំនួនម៉ូលេគុលបាទតើគេករណីគេប្រាប់ចំនួនម៉ូលេគុលនោះគេអាចរកចំនួនម៉ូលយ៉ាងដូចម្ដេចអញ្ចឹងយើងត្រូវស្គាល់អំពីចំនួនម៉ូលេគុលយើងស្គាល់ពីចំនួនម៉ូលបាទតាក់ទងនឹងគីមីអញ្ចឹងដើម្បីរកចំនួនម៉ូលេគុលនិងរកចំនួនម៉ូលយើងត្រូវធ្វើម៉េចតាមរយៈរូបតាមរយៈករណីនេះណាហើយបងប្អូននឹងមើលទៅលើឯកសាររបស់ក្រសួងអប់រំបន្ថែមទៀតណាកូនណាអញ្ចឹងករណីគេប្រាប់ចំនួនម៉ូលេគុលនេះគេរកចំនួនម៉ូលតាមណាអូនមើលនេះកាលណាគេស្គាល់ចំនួនម៉ូលេគុលអញ្ចឹងណាព្រោះចំនួនអាវ៉ូកាដ្រូយើងស្គាល់ហើយអញ្ចឹងកាលណាគេស្គាល់ចំនួនម៉ូលេគុលមានន័យថាគេអាចរកចំនួនម៉ូលបានហើយអញ្ចឹងចំនួនម៉ូលេគុលស្មើចំនួនម៉ូលគុណនឹងចំនួនអាវ៉ូកាដ្រូទាញរកចំនួនម៉ូលយកចំនួនម៉ូលេគុលចែកឲ្យចំនួនអាវ៉ូកាដ្រូមក
ចំនួនអាវ៉ូកាដ្រូលោកគ្រូបានឲ្យនៅខាងលើមិញហើយស្មើនឹង 6.023 គុណនឹង10ស្វ័យគុណ23ក្នុង1មូលបាទឃើញទេអញ្ចឹងយើងស្គាល់តម្លៃយុវបត្តិអញ្ចឹងយើងអាចរកចំនួនមូលបាននៅពេលយើងរកចំនួនមូលហើយយើងយកទៅចំនួននៅក្នុងសេវាភៀននៃស្មានបោសុទ្ធទៅយើងទាញរកតម្លៃណាមួយដែលគេចង់រកបានហើយគុណបាទចំពោះចំណុចទី3តើយើងរកចំនួនមូលតាមណាឃើញទេករណីគេប្រាប់មាននៅក្នុងលក្ខខណ្ឌធម្មតាអញ្ចឹងកាលណាគេនិយាយពីលក្ខខណ្ឌធម្មតាដែលភាសាអង់គ្លេសគេហៅថា STP លក្ខខណ្ឌធម្មតាគឺគេចង់ប្រាប់យើងឲ្យដឹងថានៅសីតុណ្ហភាព0អង្សាសេនោះសីតុណ្ហភាពដាច់ខាតវាស្មើ273កាវិនណាសីតុណ្ហភាពនៅ0អង្សាសេវាស្មើនឹង273កាវិនចំពោះសីតុណ្ហភាពដាច់ខាតសម្ពាធស្មើនឹង1អាតម៉ូស្វែរដែលមានតម្លៃប្របែកទៅប៉ាស្កាល់គឺ 1.01 គុណ10សេគុណ5ប៉ាប៉ាស្កាល់នេះគឺលក្ខខណ្ឌធម្មតាហើយមាត្ររបស់វាគឺស្មើនឹង 22.4 លីត្រអញ្ចឹងយើងប្រើតំណាក់តំណងទី3នេះក្នុងករណីគេសួររកចំនួនមូលនៅក្នុងលក្ខខណ្ឌធម្មតាបាទមើលនេះយើងអាចប្រើរូបមន្តនឹងបានឃើញទេអញ្ចឹងយើងក្រៅពីយើងចេះរូបមន្តហើយបងអូនត្រូវចេះនិមិត្តសញ្ញាទាំងអស់អាណាតាំងអីតាំងអីលោកគ្រូដាក់ឲ្យជូននេះម៉ាស់គិតជាគីឡូក្រាមអញ្ចឹងបើគេឲ្យខុសមកយើងត្រូវប្របែកបាទខុសគេឲ្យខ្នាតខុសពីអ្វីដែលលោកគ្រូបានដាក់ជូននៅលើនឹងគឺបងប្អូនត្រូវតែប្របែកបាទពេលដែលយើងប្របែកខ្នាតអញ្ចឹងខ្ញុំនឹងបង្ហាត់បង្ហាញបងប្អូនទៀតនៅពេលដែលបងប្អូនសិក្សាអំពីលំហាត់អនុវត្តជាមួយលោកគ្រូបាទអញ្ចឹងយើងមើលនេះរបៀបរកចំនួនមូលបាទតាក់តងនឹងគីមីមានប៉ុណ្ណឹងបាទបន្តទៅទៀតបាទចូលដល់ចំណុចទី2ពលទ្រឹស្ដីស៊ីនេតិកនៃឧស្ម័នអញ្ចឹងយើងឃើញថាពាក្យថាស៊ីនេតិកគឺសិក្សាអំពីចលនារបស់ម៉ូលេគុលនៃឧស្ម័នដោយមិនគិតពីបុព្វហេតុរបស់វាទេបាទអញ្ចឹងយើងសិក្សាពីម៉ូលេគុលនៃឧស្ម័នមានចលនាអញ្ចឹងយើងមើលថាតើទ្រឹស្ដីស៊ីនេតិកនៃឧស្ម័ននោះប្រាប់ឲ្យយើងចេះស្អីខ្លះចឹងមុននឹងសិក្សាអំពីទ្រឹស្ដីស៊ីនេតិកអេស្មានបងប្អូនត្រូវចាំថាបងប្អូនត្រូវស្គាល់ពីលក្ខណៈរូបរបស់អង្គធាតុឲ្យបានច្បាស់លាស់សិនចឹងលក្ខណៈរូបរបស់អង្គធាតុឬក៏របស់ចំណុចរូបធាតុមាន3ទី1គឺអង្គធាតុរឹងកាលណាលោកគ្រូនិយាយពីអង្គធាតុរឹងគឺម៉ូលេគុលរបស់អង្គធាតុរឹងវាជាក្រាមជាប់គ្នាអញ្ចឹងវាជាក្រាមជាប់គ្នាអញ្ចឹងដូចជាបាយក្តាំងអញ្ចឹងគាត់ណាអញ្ចឹងម៉ូលេគុលនៃអង្គធាតុរឹងមិនងាយបំបែកចេញពីគ្នាទេឧទាហរណ៍ថាបើប្អូនយកដុំថ្មមួយដុំដាក់នៅត្រង់ចំណុច1នៅថ្ងៃនេះ3ថ្ងៃក្រោយ5ថ្ងៃក្រោយ1ខែក្រោយឬក៏មួយឆ្នាំក្រោយប្អូនមកមើលដុំថ្មនោះនៅតែរក្សារាងវានៅដដែលដោយសារតែម៉ូលេគុលរបស់វាជាក្រាមជាប់គ្នាអញ្ចឹងវាអត់បំបែកទៅណាទេចេញពីម៉ូលេគុលអង្គធាតុរឹងមកអង្គធាតុរាវឃើញទេគុណអង្គធាតុរាវអង្គធាតុរាវម៉ូលេគុលរបស់វាអាចរមៀលលើគ្នាបានដូចជាទឹកឬក៏ប្រេងអីហ្នឹងវាអាចរមៀលលើគ្នាបានអញ្ចឹងបើវាអង្គធាតុរាវម៉ូលេគុលអង្គធាតុរាវអាចរមៀលលើគ្នាបានមានន័យថាបើប្អូនយកទឹកចាក់ចូលក្នុងដបមានទឹកក៏ដូចជាមានដបបើប្អូនយកវាចាក់ចូលទៅក្នុងកែវមានទឹកក៏ដូចមានកែវបើប្អូនយកវាទៅចាក់ចូលទៅក្នុងបាឡុងមានទឹកក៏ដូចជាមានបាឡុងដែរគុណនេះគឺជាម៉ូលេគុលនៃអង្គធាតុរាវចុះម៉ូលេគុលនៃឧស្ម័នយ៉ាងម៉េចម៉ូលេគុលនៃឧស្ម័នវាអត់ចងសម្ព័ន្ធគ្នាទេវាដាច់ដោយឡែកពីគ្នាវានៅដាច់ដោយឡែកពីគ្នាដោយសារតែម៉ូលេគុលនៃឧស្ម័នវាស្ថិតនៅដាច់ដោយឡែកពីគ្នានឹងហើយបានគេទ្រឹស្ដីស៊ីនេទិកនៃម៉ូលេគុលនឹងសិក្សាអំពីចលនារបស់ម៉ូលេគុលឧស្ម័ននឹងមានចលនាឥតឈប់ឈរហើយគ្មានស្ដាប់ធ្នាប់ដោយសារតែម៉ូលេគុលនៃឧស្ម័ននឹងវានៅដាច់ដោយឡែកពីគ្នាឃើញទេវាដាច់ដោយឡែកពីគ្នាអញ្ចឹងបានជាគេថាម៉ូលេគុលនៃស្មានមានចលនាឥតឈប់ឈរហើយគ្មានស្ដាប់ធ្នាប់ឃើញទេបាទចំណុចទី2តើម៉ូលេគុលនៃស្មានសិក្សាពីអីទៀតបាទគាត់មើលនេះទង្គិចរវាងម៉ូលេគុលនៃស្មាននិងម៉ូលេគុលស្មានឬម៉ូលេគុលស្មាននិងផ្ទៃធុងនៃផ្ទុកវាជាទង្គិចខ្ទៀតបាទអញ្ចឹងទង្គិចរវាងម៉ូលេគុលស្មាននឹងចាត់ទុកថាជាទង្គិចខ្ទៀតអញ្ចឃើញកូនកូនត្រូវចាំថាទង្គិចមាន2ណាទង្គិចមាន2ទង្គិចខ្ទៀតនិងទង្គិចស្ទក
ដូចម្ដេចដែលហៅថាទឹកគិតខ្ទៀតដូចម្ដេចដែលហៅថាទឹកគិតស្ទុអញ្ចឹងទឹកគិតខ្ទៀតវាងាយស្រួលនៅក្នុងការនៅក្នុងជីវភាពប្រចាំថ្ងៃក្នុងការរកទឹកគិតខ្ទៀតងាយស្រួលណាគុនណាឧទាហរណ៍ដូចជាកូនសប់បាល់ឲ្យតឹងកូនសប់បាល់ឲ្យតឹងកូនបោះបាល់ទៅប៉ះជញ្ជាំងអញ្ចឹងសួរថាតើបាល់វានៅជាប់ជញ្ជាំងវាច្បាស់ជាខ្ទៀតមកវិញណាឃើញអូមកទៀតកូនបោះប៊ូលបោះប៊ូលមួយប៉ះប៊ូលមួយទៀតអញ្ចឹងក្រោយពីប៉ះវាខ្ទៀតចេញពីគ្នាអញ្ចឹងទឹកគិតបែបហ្នឹងជាទឹកគិតខ្ទៀតឃើញណាប៉ុន្តែនៅក្នុងនៃរូបជាទឹកគិតខ្ទៀតគឺជាទង្គិចដែលកើតចេញពីធម្មពលស៊ីនេតិកមុនពេលទង្គិចសរុបវាស្មើនឹងធម្មពលស៊ីនេតិកសរុបក្រោយពេលទង្គិចណាអញ្ចឹងធម្មពលសរុបមុនធម្មពលស៊ីនេតិកសរុបមុនពេលទង្គិចវាស្មើនឹងធម្មពលស៊ីនេតិកសរុបក្រោយពេលទង្គិចអានឹងគេឲ្យឈ្មោះថាជាទង្គិចខ្ទៀតឃើញគាត់គេឲ្យឈ្មោះថាជាទង្គិចខ្ទៀតបាទមើលទៅទៀតទឹកគិតស្ទក់ដូចមិនដូចទៅគេហៅថាទឹកគិតស្ទក់ទឹកគិតស្ទក់ឧទាហរណ៍ថាប្អូនផ្ទះដៃជាប់មែនទេនេះជាទឹកគិតស្ទក់ប្អូនអាចទំពាស្ករកស៊ូហើយបាទប្អូនយកគប់ទៅនឹងជ្រាំងមែនទេពេលហ្នឹងវាអត់ខ្ទៀតមកវិញទេអញ្ចឹងវានៅជាប់នឹងអញ្ចឹងទង្គិចបែបហ្នឹងយើងចាត់ទុកថាជាទង្គិចស្ទក់ណាប៉ុន្តែក្នុងន័យរូបវិជ្ជាគេអត់និយាយអញ្ចឹងទេក្នុងន័យរូបវិជ្ជាគេនិយាយថាទង្គិចស្ទក់ធម្មពលស៊ីនេតិកសរុបមុនពេលទង្គិចវាធំជាងធម្មពលស៊ីនេតិកសរុបក្រោយពេលទង្គិចមូលហេតុអីឃើញទេពីព្រោះធម្មពលស៊ីនេតិកសរុបមុនពេលទង្គិចវាស្មើនឹងធម្មពលស៊ីនេតិកសរុបក្រោយពេលទង្គិចបូកថែមជាមួយនឹងកម្ដៅណាអានឹងហើយគេហៅថាជាទង្គិចស្ទក់អញ្ចឹងនៅក្នុងទង្គិចហ្នឹងវាមាន2ទង្គិចខ្ទៀតនិងទង្គិចស្ទក់អញ្ចឹងគេចាត់ទុកថាម៉ូលេគុលនៃស្មានទង្គិចរវាងម៉ូលេគុលនៃស្មានបាទជាមួយនឹងម៉ូលេគុលនៃស្មានទង្គិចរវាងម៉ូលេគុលនៃស្មានជាមួយនឹងផ្ទៃធុងរបស់តែផ្ទុកវាជាទង្គិចខ្ទៀតអញ្ចឹងពេលដែលកើតមានទង្គិចខ្ទៀតហើយវាមានអីទៀតលោកគ្រូនឹងបកស្រាយនៅចំណុចបន្ទាប់ទៀតបាទនេះគឺជាចំណុចទី2ដែលបងប្អូនសិក្សាអំពីទ្រឹស្ដីស៊ីនេតិកនៃស្មានបាទអញ្ចឹងកូនមើលចូលដល់ចំណុចទី3ចន្លោះពេលទង្គិចបាទម៉ូលេគុលមានចលនាត្រង់ស្មើនិងមានល្បឿនថេរឧទាហរណ៍កូនមើលម្ដងវាម៉ូលេគុលស្មានទង្គិចតែកន្លែងនេះគណៈបន្តទៀតវាមកទង្គិចកន្លែងនេះអញ្ចឹងចន្លោះពីពេលទង្គិចពីចំណុចនេះមកដល់ចំណុចនេះម៉ូលេគុលនៃស្មានមានចលនាត្រង់ស្មើបន្តមកទៀតនៅគណៈពេលមួយទៀតវាមកទង្គិចកន្លែងនេះអញ្ចឹងចន្លោះពីនេះមកនេះម៉ូលេគុលនៃស្មានមានចលនាត្រង់ស្មើល្បឿនថេរអញ្ចឹងគណៈមួយទៀតវាមកទង្គិចទៅនេះចន្លោះពីនេះពីនេះអញ្ចឹងម៉ូលេគុលនៃស្មានមានចលនាត្រង់ស្មើអញ្ចឹងចន្លោះពេលទង្គិចមួយមួយណាគាត់ណាអញ្ចឹងបើល្បឿនច្រើនអញ្ចឹងតម្លៃល្បឿនរបស់វាគេគិតជាមធ្យមនុពន្ធទីទៀតលោកគ្រូនឹងបកស្រាយជូនបាទចំណុចទី3ឥឡូវយើងចូលដល់ចំណុចទី4គេថាទ្រឹស្ដីស៊ីនេតិកនៃម៉ូលេគុលស្មានសិក្សាអំពីធម្មពលស៊ីនេតិកមធ្យមរបស់ម៉ូលេគុលស្មានអាស្រ័យនឹងសីតុណ្ហភាពឬក៏សមាមាត្រទៅនឹងសីតុណ្ហភាពមានន័យថាយ៉ាងម៉េចបងប្អូនបានរៀនថ្នាក់ពីសីតុណ្ហភាពនិងកម្ដៅថ្នាក់ទី11ហើយនៅថ្នាក់ទី11គេនិយាយថាសីតុណ្ហភាពប្រាប់យើងឲ្យដឹងពីភាពក្តៅឬក៏ភាពត្រជាក់របស់អង្គធាតុមួយប៉ុន្តែមកដល់ថ្នាក់ទី12នេះបាទសីតុណ្ហភាពមិនត្រឹមប្រាប់យើងពីភាពក្តៅឬក៏ត្រជាក់របស់អង្គធាតុមួយទេសីតុណ្ហភាពវាបានកំណត់ទំហំធម្មពលស៊ីនេតិករបស់ម៉ូលេគុលស្មាននីមួយៗទៀតមានន័យថាបើសិនជាធម្មបើសិនជាសីតុណ្ហភាពកើនធម្មពលស៊ីនេតិកមធ្យមរបស់ម៉ូលេគុលស្មានក៏កើនដែរបើសិនជាសីតុណ្ហភាពថយចុះធម្មពលស៊ីនេតិកមធ្យមរបស់ស្មានក៏ថយចុះដែរអញ្ចឹងហើយបានគេថាធម្មពលស៊ីនេតិកមធ្យមរបស់ម៉ូលេគុលស្មានវាសមាមាត្រទៅនឹងសីតុណ្ហភាពហើយយើងនឹងប្រើច្រើនណាស់នៅក្នុងមេរៀននឹងលោកគ្រូនឹងបកស្រាយជូននៅពេលដែលបងប្អូនរៀនអំពីធម្មពលស៊ីនេតិកមធ្យម
របស់ម៉ូលេគុលស្មាននីមួយនេះនេះមួយឃើញទេកូនអញ្ចឹងនេះគឺជាទ្រឹស្ដីបាទពេលប្រឡងបើប្អូនទៅសេតែមួយចំណុចប្អូនទទួលបានពិន្ទុតែមួយចំណុចបើប្អូនសេបាន2ចំណុចប្អូនបានតែ2ចំណុចអញ្ចឹងដើម្បីឲ្យបានពិន្ទុពេញប្អូនត្រូវសរសេរឲ្យបានទាំង4ចំណុចហ្នឹងឃើញទេហើយគេច្រើនតែចេញប្រឡងបាទអញ្ចឹងអូនមើលតទៅទៀតណាស្ដាប់ហើយកត់ត្រាផងណាកូនណាបាទអញ្ចឹងកូនកូនមើលថ្ងៃនេះយើងចូលដល់សំណួរពង្រឹងពុទ្ធិបាទក្រោយពីបងប្អូនបានរៀនមេរៀនហើយណាកូនកូនត្រូវចង់ដឹងថាតើការរៀនរបស់បងប្អូនហ្នឹងយល់បានកម្រិតណាលោកគ្រូនឹងមានសំណួរមួយដើម្បីសួរបងណាបាទសំណួរទី1ចូលសរសេរសមីការភាពនៃអស្មានបរិសុទ្ធបាទបាទបងប្អូនមានលទ្ធភាពបងអាចសរសេរបានបាទអរគុណត្រឹមត្រូវចំឡាយអូនមើលណាសមីការភាពនៃស្មានបរិសុទ្ធគឺ PV ស្មើ NRT ឬក៏ PV ស្មើ NKBT អញ្ចឹងដោយលោកគ្រូប្រាប់អញ្ចឹងណាសម្ពាធវាសមមាត្រទៅនឹងចំនួនម៉ូលេគុលបើសីតុណ្ហភាពនឹងមេធេសម្ពាធវាសមមាត្រទៅនឹងសេតុណ្ហភាពបើនេះកូនណាចំនួនម៉ូលេគុលនឹងមេធេសម្ពាធវាច្រាស់សមមាត្រទៅនឹងមេតបាទបងប្អូននៅពីតូចបងប្អូនអាសាលេងណាបងប្អូនផ្លុំបងយកថង់មួយមកឲ្យផ្លុំទៅផ្លុំឲ្យប៉ោងបន្ទាប់មកបងក្រវួចមាត់ថង់ទៅពេលដែលបងប្អូនគួចមាត់ថង់បងមូលបងចាប់ដើមមូលមាត់ថង់នឹងមកបងចាប់ដើមមូលទៅបងនឹងឃើញណាមាត់របស់វាថយតែសម្ពាធក្នុងថង់នឹងកើនអញ្ចឹងគេថាសម្ពាធវាច្រាស់សមាមាត្រទៅនឹងមាត់ហើយគេនឹងបកស្រាយឲ្យបងប្អូនខ្ញុំនឹងបកស្រាយឲ្យបងប្អូននៅពេលបងប្អូនរៀនច្បាប់បយមារយ័តបាទសម័យការបំលែងណាគាត់ណាគាត់មើលនេះគឺជាសំណួរទី1បាទអញ្ចឹងលោកគ្រូមានសំណួរមួយទៀតសំណួរទី2ចូលឲ្យនិយមន័យភាពនៃឧស្ម័នបរិសុទ្ធបាទដោយលោកគ្រូបញ្យល់មិនអញ្ចឹងណាបងប្អូនណាមានលទ្ធភាពអាចធ្វើបានគាត់ចូលឲ្យនិយមន័យភាពនៃឧស្ម័នបរិសុទ្ធបាទណាបាទល្អណាស់ត្រឹមត្រូវអូនអរគុណចឹងចម្លើយជាសំណុំលេខសម្ដែងដោយទំហំរូបវិទ្យាសម្រាប់សម្គាល់លក្ខណៈរបស់អស្មាននៅត្រង់ទីតាំងណាមួយឬក៏គណៈណាមួយដោយលោកគ្រូបញ្យល់មិនចឹងណាគាត់ណាដោយលោកគ្រូបញ្យល់មិនចឹងបាទអរគុណណាដែលបានបងប្អូនឆ្លើយនៅចម្លើយបានត្រឹមត្រូវអញ្ចឹងដើម្បីឲ្យបងប្អូនយល់មេរៀននេះកាន់តែច្បាស់លោកគ្រូសូមជូនកិច្ចការផ្ទះដើម្បីឲ្យបងប្អូនរៀនធ្វើហើយនឹងលោកគ្រូបញ្យល់ដើម្បីធ្វើលំហាត់យ៉ាងម៉េចឲ្យយ៉ាងម៉េចលោកគ្រូនឹងសូមបញ្យល់អញ្ចឹងកូនមើលចូលដល់កិច្ចការផ្ទះបាទនេះកូនណាលោកគ្រូមានលំហាត់មួយអូស្មានបរិសុទ្ធមួយមានចំនួនបោប៉ុណ្ណឹងមានសពាតប៉ុណ្ណឹងនិងនៅសេតុណ្ហភាពប៉ុណ្ណេះតើអូស្មាននេះមានមាត្រប្រមាណអញ្ចឹងកូនកូនចាំថាដើម្បីធ្វើលំហាត់មួយកូនត្រូវមានប្រមាណ step ឃើញណាតើដើម្បីធ្វើលំហាត់មួយកូនត្រូវមានប្រមាណ step បាទអញ្ចឹងកូនចាំថាដើម្បីធ្វើលំហាត់មួយកូនត្រូវមាន4 step step ទី1បងត្រូវចេះសង្ខេបប្រធានមានន័យថាបងអាចពង្រីកនិងអាចពង្រួមប្រធានអូនស្រង់សមត្ថកម្មដែលគេឲ្យបើស្រង់សមត្ថកម្មដែលគេឲ្យហើយមិនទាន់មានលទ្ធភាពធ្វើបងត្រូវគូស diagram នេះ step ទី1 step ទី2កូនត្រូវតែកូនត្រូវតែជ្រើសរើសរូបមន្តឲ្យបានត្រឹមត្រូវ step ទី3កូនចំនួនលេខចូលកាលណាចំនួនលេខចូលកូនត្រូវមើលផ្ទៀងផ្ទាត់ខ្នាតតែខ្នាតនឹងត្រឹមត្រូវហើយឬនៅណា step ទី4បាទផ្ទៀងផ្ទាត់ថាតើចម្លើយរបស់យើងហ្នឹងបាទបើគេសួររកមៀតមៀតនឹងគិតជាម៉ែតគីបហើយនៅអញ្ចឹងកូនត្រូវតែប្រើ step ទាំងអស់នេះឲ្យបានណាកូនណានេះ
លំហាត់មួយទៀតបាទនេះអញ្ចឹងលោកគ្រូមានលំហាត់ពីរហ្នឹងដើម្បីឲ្យបងប្អូនធ្វើលំហាត់ណាអរគុណចំពោះការតាមដានស្ដាប់និងការទស្សនារបស់បងប្អូនអរគុណច្រើនបាទ